2នេះ3នេះ4 5នេះ6 បាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវនេះយើងមកទីតាំងចាស់ទៀតហើយទីតាំងចាស់ប្លង់ចាស់ថ្ងៃថ្មីបងប្អូននេះនៅហៅបន្លាយតាសឿនបន្លាយតាសឿនអញ្ចឹងយើងមកប្លង់ចាស់ទៀតហើយអញ្ចឹងថ្ងៃមុនយើងបានច្រើនដែរបាន20ក្បាលត្រីប្រហែលជាជិត10គីឡូបងប្អូនអញ្ចឹងថ្ងៃនេះប្រហែលជាយកអត់ច្រើនទេបងប្អូនយកតែ10ក្បាលឯបានទេ10ក្បាល4 5គីឡូបានណាអញ្ចឹងបងប្អូនដែលមកបងតាមនេះប្រយ័ត្នបងប្អូន ចាត់រឿងទូរស័ព្ទកាបូបលុយកម្ដៅក្នុងកែម៉ូតូព្រោះមានចោលកោះច្រើនណាស់មានអ្នកបាត់ច្រើនណាស់ចុះមកកន្លែងនេះប្រយ័ត្នបងប្អូនម៉ូតូម៉ូតូអីអីវ៉ាន់នេះកម្ដៅក្នុងកែម៉ូតូហើយរបស់របរយើងទៅបងដាក់នៅគៀនគៀនខ្លួនអត់អីទេទុកប្រហែលដល់ប្រហោងហើយបងប្អូនចូលកូនច្រើនកុំភ្លេចតាមដានទស្សនាវីដេអូទាំងអស់គ្នា បងប្អូននៅខ្ញុំថា5គីឡូទៅវិញឥឡូវនេះខ្ញុំកន្លែងនេះ1 2នេះ3នេះ4 5នេះ6នេះ5ក្នុងនេះប៉ុណ្ណេះនេះមួយប៉ុណ្ណេះនេះខាងនេះ1គីឡូនេះ4ខាំអានេះ5ហ៊ុន5ហ៊ុនអានេះ6ហ៊ុនបានហើយបានហើយ3 4គីឡូណាអរគុណច្រើនមើលប៉ុណ្្នឹងហើយ ទៅហើយ bye bye.